ទៅទៅភាពរៀបមង្គលការរបស់កូនឯកឧត្តមរដ្ឋមន្ត្រីក្រសួងកសិកម្មពិតជាផ្លែកមែនកាលពីពេល ថ្មីថ្មីនេះយើងទៅតាមករណីFacebook ផ្លូវការរបស់ឯកឧត្តមវែងសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានបង្ហោះនៅរូបភាពនៃពិធីមង្គលការរបស់កូនឯកឧត្តមជាមួយកូនរបស់លោកចៃបូរិនអ្នកតំណាងរាស្ត្រមណ្ឌលត្បូងឃ្មុំដោយនៅក្នុងនោះឃើញថាពិធីមង្គលការទាំងមូលប្រព្រឹត្តទៅយ៉ាងអធិកអធមព្រមទាំងមានការអញ្ជើញចូលរួមពីសំណាក់វត្តមានរបស់ថ្នាក់ដឹកនាំកំពូលៗប្រចាំប្រទេស ដូចជាវត្តមានរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្តេចវិបុលសេនាភក្តីសៃឈុំសម្តេចក្រឡាហោមសខេងព្រមទាំងវត្តមានរបស់សិល្បករសិល្បការិនីល្បីៗប្រចាំប្រទេសមានជាអាចដូចជាកញ្ញាមាសសុភាលោកជាវិបុលអ្នកនាងកុងសុជាតិជាដើមគួររំលឹកផងដែរថាពិធីមង្គលការនេះត្រូវបានឯកឧត្តមរដ្ឋមន្ត្រីក្រសួងកសិកម្មប្រកាស ពន្យាពេលតាំងពីខែវិច្ឆិកាដោយសារតែឯកឧត្តមត្រូវជាប់ធ្វើចត្តាលេខសារយៈពេល14ថ្ងៃក្រោយពីពេលដែលលោកបានជួបប្រមុខការទូតប្រទេសហុងគ្រីដើម្បីទទួលបានព័ត៌មានផ្សេងៗថ្មីៗសូមប្រមិត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាប